ៀនដឹកនាំសាងសង់ព្រះវិហារវត្តបាទដំរីស្ថិតនៅភូមិបាទដំរីភូមិគំរូលើស្រុកក្រែងខេត្តសំរៀងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលនៅប្រទេសអាមេរិកនៅទីបារាំងនៅភ្នំពេញនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមញោមជ្រាបថានេះហើយគឺជាទិដ្ឋភាពនៃព្រះវិហារដែលខ្ញុំគណនាថាភាពបានដឹកនាំសាងសង់អស់រយៈពេល3ឆ្នាំទៅ4ឆ្នាំហើយឥឡូវនេះគឺថាព្រះវិហារនឹងចិត្តហើយហើយក៏ហើយចឹងទេញាតិញោមមើលទិដ្ឋភាពរបស់នេះអតតើព្រះវិហារបានកសាងបានធ្វើបានដំណើរនោះគឺញោមមើលទិដ្ឋភាពហ្នឹងគឺហើយក៏តែមានទឹកភាពតែមានរូបសោភ័ណភាពនេះគឺស្អាតស្រស់បោះក៏រូបស្អាតស្រស់បោះដែរគាត់ក៏ស័ក្តិគេមកចូលរួមនេះក៏គាត់ជួយទឹកភាពនេះក៏បានសប្បាយចិត្តនិយាយដែរក៏ចិត្តទេមកជាតំណាងញាតិញោមពុទ្ធបរិស័ទនោះក៏សូមដឹងគាត់ថាយើងយើងនេះចិត្តតាមហើយហើយក៏នៅក្នុងគុណវិទ្យាឆ្នាំអរលោកណាំនឹងពិធីចាក់សាបចាក់សាបនៅវិញ្ញាណចឹងគឺថាចិត្តហើយក៏ឆ្នាំ2013នេះគឺស្មានឹងរៀបចំដើម្បីបញ្ចុះកណ្ដិសីមាហើយក៏ស្រញ្ញនេះអង្គណាត្មាភាពក៏សូមសម្ដែងថ្លែងចំណរអរគុណដល់ជ្រៀងជ្រៅជាទីបំផុតចំពោះញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងការកសាងនឹងញោមទោះបីតិចដីច្រើនដីនឹងញោមបានចូលរួមនឹងគឺឆ្លុះបញ្ចាំងនឹងពន្លិចបែកឃើញនៅទិដ្ឋភាពរូបព្រះវិហារទាំងមូលដែលសាធិជាថ្លានឹងបច្ច័យដែលញោមបានយកមកចូលរួមគឺញោមឃើញស្រាប់ហើយព្រោះការកសាងនឹងគឺបានមានសន្ទុះលឿនណាស់បងចឹងគឺអាត្មាក៏សូមអរគុណញោមណាស់ក៏ហើយសូមជូនពរព្រះសេចក្តីសិរីមង្គលដល់ញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមញោមបានសូមកោជួយប្រទានតែនឹងសេចក្តីសុខសេចក្តីចម្រើនកើតយុគកលសាបុញ្ញាណលក្ខការៈរស់ស៊ីមានបានកើតកាលវិកុមតិចតិជនសុខដំរមនីជាប្រយោភាពជាពិសេសប្រកបដោយពរ4អាយុវណ្ណៈស្កពលៈនិងសម្បត្តិ3មនុស្សទេវតាសម្បត្តិអស្ចារ្យពោលគឺនិព្វានញោមបัฒនាកោណាសបណាសូមបានប្រៃទូចដីផ្នាThank you.
ញោមព្រះករុណាអាត្មាភាពភិក្ខុមហាញោទេមុនីមុនិនទតិរោជាប្រធានដឹកនាំសាងសង់ព្រះវិហារវត្តក្បាលដំរីស្ថិតនៅភូមិក្បាលដំរីឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាបសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ឲ្យបានជ្រាបថាព្រះវិហារដែលញាតិញោមបានចូលរួមបច្ច័យក្នុងការកសាងទោះបីតិចក្តីច្រើនក្តីទៅតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួននោះឥឡូវនេះបានកសាងរួចជាស្ថាពរហើយដូច្នេះអាត្មាភាពជាតំណាងឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់និងរៀបចំកម្មវិធីបុណ្យបញ្ចុះខណ្ឌសីមាក្នុងខែ12ឆ្នាំ2013ខាងមុខនេះហើយពិធីបុណ្យដែលនឹងត្រូវប្រព្រឹត្តធ្វើនោះមានចំនួន2គឺ1ពិធីបុណ្យកឋិនទានសាមគ្គីនឹងធ្វើនៅថ្ងៃសុក្រ13កើតខែកដិកឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2013 2ពិធីបុណ្យបញ្ចុះខណ្ឌសីមាក្នុងអំឡុងខែ12ឆ្នាំ2013មិនទាន់ដឹងថ្ងៃដោយសារកំពុងសុំច្បាប់អនុញ្ញាតអំពីព្រះអនុគន់ស្រុកនិងអាជ្ញាធរដែនដីអាស្រ័យនេះខ្ញុំបកណាអាត្មាភាពសូមនិមន្តនឹងអញ្ជើញញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ព្រះមេត្តានិងមេត្តាអញ្ជើញចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនហើយសូមអនុមោទនាយកផលានិសង្ឃគ្រប់គ្រប់គ្នាកុំបីអខានឡើយជាទីបញ្ចប់នេះសូមប្រគេននឹងជូនពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពលគឺព្រះនិព្វានសូមចម្រុងចម្រើនកើតមានដល់ញាតិញោមពុទ្ធបរិស័ទជាប្រយោភិបតរៀងទៅនេះគឺជាទិដ្ឋភាពនៃការដង្ហែអង្គធិនទានឆ្ពោះទៅកាន់វត្តក្បាលដំរីស្ថិតនៅភូមិក្បាលដំរីឃុំពងរលើស្រុកជីក្រែងខេត្តសៀមរាបដែលមានការចូលរួមអំពីសំណាក់នៃញាតិញោមពុទ្ធបរិស័ទ
ែលបាននិមន្តនឹងអញ្ជើញមកអំពីសហរដ្ឋអាមេរិកនិងពីទីក្រុងភ្នំពេញព្រមទាំងពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់តាមកំពុងតែធ្វើដំណើរតាមនគរតាមរថយន្តនេះគឺជាទិដ្ឋភាពនៃការដង្ហែអង្គធនទានឆ្ពោះទៅកាន់វត្តបាលដំរីស្ថិតនៅភូមិបាលដំរីភូមិពង្រោលើស្រុកជីដែនខេត្តសៀមរាបដែលមានការចូលរួមអំពីសំណាក់នៃញាតិញោមពុទ្ធបរិស័ទដែលបានចូលមកពីសារ៉ាត់អាមេរិកនិងមានជាជំនាញក្នុងពេញក្រុមទាំងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់បាននិមន្តនិងអញ្ជើញមកចូលរួមក្នុងការដង្ហែអង្គធនទានដើម្បីទៅវេប្រគេនចំពោះព្រះពុទ្ធសង្ឃដែលបានគង់ចាំប្រសាអស់រយៈពេល3ខែក្នុងអាវាសវត្តបាលដំរីI'm gonna go.
I'm not going to be able to do it. I'm not going to be able to do it.
Thank you.
Tak, tak.
ខ្ញុំសូមគោរពតាមដានណាហើយជួយសម្រេចក៏ជួយសម្រេចនេះ
มันก็ให้เลิกเลยมันเลิกเอาไปเลิกคุกอาสาเลิกเลยมันคุกใช่ไหมเนี่ยนี่อาณาจักรคุณจังลูนเลยนะคุณสังเตรียมเนี่ยอาจูเลยสร้างรับประมาณใบจูสร้างรับใบจูบุญจูที่รู้จักละปีมองที่รู้สั่งมันโจกันนะมาสมุทรนิ่งน้ำเอ่อตาสมุทรนิ่งต้นต้นกระเลาตาชาวสิ้นด้วยยืนเลยอ้อนยืนI'm going to go to the hospital.
Thank you.
ជាទីយកទីកាឧបាសកាអរលោកលោកស្រីនិងកញ្ញា
Thank you.
នឹងឧបាសិកាលីសារីព្រមទាំងកូនចៅទាំងអស់បានបច្ច័យចំនួន400ដុល្លារហើយដុល្លារនេះយើងទៅកសាងតែបានយកបច្ច័យទៅតាមរៀបរៀងណាមានឧបាសិកាប្រកាសព្រមទាំងកូនចៅចំនួន400ដុល្លារឧបាសិកាប្រកាសព្រមទាំងកូនចៅ150ដុល្លារបាទហើយយើងក៏ទៅតាមរៃ
ពុទ្ធបរិស័ទដែលបានចូលរួមចូលបច្ច័យក្នុងអង្គជុំសាសនាមកជាតចូលបណ្ដាបណ្ដានេះគឺអាត្មាទៅអានឈ្មោះឆ្លាក់ឡាក់ដែលជាមានរួមពុទ្ធបរិស័ទសំខាន់សំខាន់យកមកគឺមួយតម្រូវមកមានការតិយៈបញ្ញាផងជាជាប្រតិកម្មតាមកឬវងតាមកតាមក្នុងរដ្ឋអតីតតារបស់ឯកជនរបស់ឡាលោកតោនមិនតែរៀនតាមប្រតិកម្មយ៉ាងប្រសើរស្លាប្រហែលតោះនៅក្នុងនិងបាតិកាចំណុចប្រតិកម្មយ៉ាងតាមរដ្ឋឡាប្រហែលតិកាមកមកលន់យេកលៀងដែលជាម្ចាស់ដើមទៀនប្រទៀនដើមកតិនដែរបានបច្ច័យដែលបានសូត្រមន្តពីម្សិលមិញហ្នឹងបានចំនួន600ដុល្លារបច្ច័យបានអាត្មាបាទអាត្មា
Bye.
Thank you.
ណាភាភាពព្រះនាមអែមគុណព្រះគ្រូចាតិកាវត្តក្បាលតម្រៃភូមិក្បាលតម្រៃឃុំបរលើស្រុកជីក្រែងខេត្តសៀមរាបសូមជូនពរនិងប្រគេនពរដល់ពុទ្ធបរិស័ទក្រៅប្រទេសនិងក្នុងប្រទេសមានអ្វីតបស្នងសងគុណដល់ញាតិញោមពុទ្ធបរិស័ទនោះទេគឺមានតែពុទ្ធករទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈ8ឃ្លៀងឃ្លាតឡើយ។